ដុតបំផ្លាញចោលគ្រឿងឧបភោគបរិភោគនិងសាច់បង្កកខូចគុណភាពប្រមាណជាង17តោនមន្ត្រីជំនាញកបបដែលជាសេនាធិការរបស់ក្រសួងពាណិជ្ជកម្មនិងជាមន្ត្រីអធិការកិច្ចផ្នែកម្ហូបអាហារដោយសហការជាមួយអាជ្ញាធរដែនដីពាក់ព័ន្ធបានធ្វើការដុតបំផ្លាញចោលនៅផលិតផលគ្រឿងឧបភោគបរិភោគខូចគុណភាពនិងសាច់បង្កកចំនួន 17,880 គីឡូក្រាមស្ថិតនៅទីលានចាក់សំរាមខណ្ឌដង្កោកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2024ផលិតផលដែលជាគ្រឿងឧបភោគបរិភោគនិងសាច់បង្កកខូចគុណភាពទាំងនោះរួមមានទឹកម្ទេសទឹកស៊ីអ៊ូវខាប់ទឹកប៉ាវហឺប្រេងខ្យងឈាមទាចង្គង់មាន់ត្រចៀកជ្រូកជើងមាន់អណ្ដាតជ្រូកពោះវៀនជ្រូកលក្ខនឹងលក្ខផលិតផលដែលជាគ្រឿងឧបភោគបរិភោគនិងសាច់បង្កកខូចគុណភាពទាំងនោះត្រូវបានមន្ត្រីជំនាញខិតខំស្រាវជ្រាវរកឃើញនិងចាប់បានពីឈ្មោះទុច្ចរិតក្នុងខណ្ឌចំនួន3រួមមានខណ្ឌច្បារអំពៅខណ្ឌសានសុខនិងខណ្ឌកំបូលគួររំលឹកផងដែរថាមន្ត្រីជំនាញកបបតែងតែខិតខំស្រាវជ្រាវការពារនិងទប់ស្កាត់ទំនិញខូចគុណភាពដែលចរាចរណ៍លក់នៅលើទីផ្សារដើម្បីធានាការពារសុខុមាលភាពបងប្អូនប្រជាពលរដ្ឋទប់ស្កាត់អំពើមិនសុចរិតក្នុងទីផ្សារនិងធានាភាពស្មើគ្នាក្នុងធុរកិច្ចក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង